ទស្សនិកជនជាទីមេត្រីនៅក្នុងដំណើរទស្សនកិច្ចផ្លូវការរបស់លោកបណ្ឌិតមហាធីមូហាម៉ាត់នាយករដ្ឋមន្ត្រីម៉ាឡេស៊ីមកកាន់ប្រទេសកម្ពុជារយៈពេល3ថ្ងៃសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានសម្ដែងនូវការអបអរសាទរចំពោះការឡើងគ្រងរាជរបស់ព្រះមហាក្សត្រស៊ូតង់អាប់ឌុលឡាស៊ូតង់អាម៉ាត់ជាព្រះមហាក្សត្រទី16របស់ម៉ាឡេស៊ីក្នុងដំណើរទស្សនកិច្ចផ្លូវការរបស់លោកបណ្ឌិតមហាធីមូហាម៉ាត់នាយករដ្ឋមន្ត្រីម៉ាឡេស៊ីមកកាន់ប្រទេសកម្ពុជារយៈពេល3ថ្ងៃសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានសម្ដែងការអបអរសាទរចំពោះការឡើងគ្រងរាជរបស់ព្រះមហាក្សត្រស៊ូតង់អាប់ឌុលឡាស៊ូតង់អាម៉ាត់ជាព្រះមហាក្សត្រទី16របស់ប្រទេសម៉ាឡេស៊ីនេះបើតាមសេចក្តីថ្លែងការណ៍រួមដំណើរទស្សនកិច្ចផ្លូវការរបស់លោកបណ្ឌិតមហាធីមូហាម៉ាត់ដែលបានបង្ហាញព័ត៌មាន Fresh News ទទួលបាននៅថ្ងៃទី3ខែកញ្ញាឆ្នាំ2019សេចក្តីថ្លែងការណ៍រួមបានបន្ថែមទៀតថាសម្ដេចតេជោហ៊ុនសែនក៏បានអបអរសាទរបុណ្យជាតិលើកទី62របស់ប្រទេសម៉ាឡេស៊ីដែលបានប្រព្រឹត្តទៅកាលពីថ្ងៃទី31ខែសីហាឆ្នាំ2019ផងដែរក្នុងសេចក្តីថ្លែងការណ៍រួមបានបញ្ជាក់យ៉ាងដូចនេះថាសម្ដេចតេជោនាយរដ្ឋមន្ត្រីបានអបអរសាទរម៉ាឡេស៊ីក្នុងឱកាសបុណ្យជាតិលើកទី62របស់ម៉ាឡេស៊ីដែលបានប្រព្រឹត្តទៅនៅថ្ងៃទី31ខែសីហាឆ្នាំ2019សម្ដេចតេជោនាយរដ្ឋមន្ត្រីក៏បានអបអរសាទរចំពោះការឡើងគ្រងរាជសម្បត្តិរបស់ព្រះមហាក្សត្រស៊ូតង់អាប់ឌុលឡាស៊ូតង់អាម៉ាត់ជាព្រះមហាក្សត្រទី16របស់ប្រទេសម៉ាឡេស៊ីលើសពីនោះសម្ដេចតេជោនាយរដ្ឋមន្ត្រីក៏បានថ្លែងអំណរគុណដល់រដ្ឋាភិបាលម៉ាឡេស៊ីដែលបានផ្តល់នូវជំនួយបណ្ដោះបណ្ដាលតាមរយៈកម្មវិធីកិច្ចសហប្រតិបត្តិការបច្ចេកទេសម៉ាឡេស៊ីនិងកម្មវិធីកិច្ចសហប្រតិបត្តិការការពារជាតិម៉ាឡេស៊ីដែលបានផ្តល់ប្រយោជន៍ដល់កម្ពុជាក្នុងការពង្រឹងវិស័យសាធារណៈតាមរយៈការអភិវឌ្ឍធនធានមនុស្សសេចក្តីថ្លែងការណ៍រួមបានគូបញ្ជាក់ទៀតថាថ្នាក់ដឹកនាំទាំងពីរឯកភាពថាយន្តការនេះគឺមានប្រសិទ្ធភាពបំផុតក្នុងការរឹតបន្តឹងចំណងមិត្តភាពដ៏ជិតស្និទ្ធរវាងមន្ត្រីរាជការម៉ាឡេស៊ីនិងកម្ពុជាជាមួយគ្នានោះលោកនាយរដ្ឋមន្ត្រីមហាធីមូហាម៉ាត់ក៏បានអញ្ជើញសម្ដេចតេជោហ៊ុនសែនទៅបំពេញទស្សនកិច្ចផ្លូវការនៅប្រទេសម៉ាឡេស៊ីតាមពេលវេលាសមស្របសម្ដេចតេជោហ៊ុនសែននាយរដ្ឋមន្ត្រីបានទទួលនូវការអញ្ជើញដោយសោមនស្សរីករាយនិងបានថ្លែងអំណរគុណលោកនាយរដ្ឋមន្ត្រីម៉ាឡេស៊ីចំពោះការអញ្ជើញនេះសូមបញ្ជាក់ថាលោកមហាធីមូហាម៉ាត់និងភរិយាបានអញ្ជើញមកដល់ប្រទេសកម្ពុជាកាលពីព្រឹកថ្ងៃទី2ខែកញ្ញាឆ្នាំ2019ដើម្បីបំពេញទស្សនកិច្ចផ្លូវការរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី2ដល់ថ្ងៃទី4ខែកញ្ញាឆ្នាំ2019ទស្សនកិច្ចរបស់នាយរដ្ឋមន្ត្រីមានវ័យចំណាស់ជាងគេនៅលើពិភពលោករូបនេះធ្វើឡើងតបតាមការអញ្ជើញរបស់សម្ដេចតេជោហ៊ុនសែននាយរដ្ឋមន្ត្រីនៃកម្ពុជា